បាទជំរាបសួរបងប្អូនយើងទាំងអស់គ្នាបាទស្វាគមន៍ពុកម៉ែបងប្អូនយើងមកកាន់តម្រុយបាទថ្ងៃទី24បាទខែ12ឆ្នាំ2025ទៀតហើយបងប្អូនយើងបាទមិនដែរបងប្អូនយើងបាទការពីថ្ងៃទី23មិញនេះបងប្អូនយើងបាទបានគេឬមួយក៏បានយើងបងប្អូនយើងទាំងអស់គ្នាបាទបើចំពោះខ្ញុំវិញបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះហួសចិត្តខ្លាំងមែនតើបងប្អូនយើងបាទម្សិលមិញបាទយើងគិតថាតាមឆាតអត់មានលេខល្អបាទបានឲ្យបាទថ្ងៃនេះមានលេខល្អឲ្យហើយបាទចាញ់បាទត្រឡប់ទៀតបាទអញ្ចឹងបាទយើងនិយាយបាទតម្រុយសិនទៅបាទចាំយើងបាទនិយាយតាមឆាតតាមក្រោយបាទអញ្ចឹងលេខពិសេសក៏ដូចជាលេខភាគរយខ្ពស់យើងឲ្យទៅមានខ្ទង់8បាទមាន30ដែរបងប្អូនយើងបាទប៉ុន្តែដូចជាមិនបានចំទេបងប្អូនយើងហើយបាទ3លេខហ្នឹងបាទស្ខ្វៀងមកក្របមកក្របបងប្អូនយើងទាំងអស់គ្នាបាទដូចមើលឃើញស្រាប់ណាបាទអញ្ចឹងយើងឲ្យទៅវា33 36បងប្អូនយើងបាទប៉ុន្តែវាចាញ់បងប្អូនអើយបាទចេញ37បងប្អូនយើងបាទអញ្ចឹងគឺយើងអត់បានចេញចំទេបាទចំពោះតម្រុយបាទជាស្រ័យខ្លាំងមែនតើបាទប៉ុន្តែតម្រុយខ្ញុំចំណាំមើលបងប្អូនយើងបាទទោះបីជាឲ្យទៅអត់បានចំយ៉ាងម៉េចក៏ដោយបាទមិនដែលថាឆ្ងាយទេបាទដឹងតែក្បែរមួយលេខមួយលេខបាទមិនដឹងជាម៉េចបាទចំក៏ចំមកស៊ីមួយលេខក៏បាទស៊ីសឹងរងថ្ងៃបើថាខុសគឺស៊ីមួយលេខហ្នឹងហ្មងបងប្អូនយើងបាទនេះបាទដែលខ្ញុំចង់និយាយតាមលេខតាមឆាតថ្ងៃហ្នឹងបងប្អូនយើងបាទលេខតាមឆាតថ្ងៃហ្នឹងបាទខ្ញុំឲ្យទៅ16បងប្អូនយើងបាទនេះបាទអាប្លង់បុក VIP តាមឆាតហ្នឹងបាទខ្ញុំឲ្យទៅវា16វាចេញ61បងប្អូនយើងបាទប៉ុស្សេទៀតបងប្អូនអើយបាទហើយ16ហ្នឹងបងប្អូនដែលសួរខ្ញុំថាក្របណាច្បាស់ជាងគេខ្ញុំប្រាប់បាទថា16ហ្នឹងឯងបងអើយបាទថ្ងៃនេះស្អាតខ្លាំងណាស់បាទប៉ុន្តែវាចេញ61វិញបងប្អូនអើយបាទចេញមិនអោយចាំបដ ாய் បាទអញ្ចឹងបាទអធិស្ឋានមែនតើបងប្អូនយើងទាំងអស់គ្នាបាទអធិស្ឋានណាបាទបងប្អូនយើងបាទចង់ឲ្យទៅត្រូវទេបងប្អូនបាទតែដូចឃើញស្រាប់ហើយបាទធ្វើម៉េចបងប្អូនយើងបាទបើលេខវាចេញមកបាទដល់កហ្មងបាទតែចេញត្រឡប់វិញបាទហើយពេលយប់យើងបានហេងបាទលេខភាគរយខ្ពស់បងប្អូនយើងបាទយើងហេងបានទាំង36បាទ83បាទហេងបានច្រើនណាស់បាទពេលយប់បាទយើងទៅតម្រុយយើងបាទមិនដែលតែអត់សោះទេបងប្អូនយើងបាទរឿងលេខចូលហ្នឹងដឹងតែមានខ្លះហ្មងបាទយើងឲ្យទៅ83 86បាទចេញចំភាគរយខ្ពស់83មកគ្រាប់បាទប៉អាបាទហើយ36បាទយើងបានចំបាទអញ្ចឹងយើងបានចូលប៉ុណ្ណឹងបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងចំពោះ3លេខខ្ញុំឲ្យទៅ763 785បាទប៉ុន្តែវាចេញ724បាទអញ្ចឹងយើងបានតែក្បែរទេបាទចំពោះ3លេខបាទចូលបានតែខ្ទង់ប៉ុន្តែយើងចូលបានប៉ុណ្ណឹងក៏គិតថាល្អដែរបងប្អូនយើងបាទយើងមិនអត់សោះបាទបើថាដាក់ទៅអត់សោះដាក់ទៅអត់សោះបាទថាយើងឲ្យទៅវាអត់ក្បែរបាទប៉ុន្តែនេះយើងឲ្យទៅវាបានចេញចំដែរបាទអត់មកពេលបានមកពេលបាទអញ្ចឹងបាទតម្រុយយើងចូលបានប៉ុណ្ណឹងបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនយើងបានឃើញវីដេអូនេះហើយបាទចុច share ឲ្យហើយនៅបាទកុំចាំទៅយកតម្រុយទៅលេងពុកម៉ែបងប្អូនយើងបាទចុច share ម្នាក់មួយទៅបាទអត់មានអស់លុយឱកាសទេបាទអញ្ចឹងបើសិនជាថ្ងៃទី24ហ្នឹងពុកម៉ែបងប្អូនយើងបាទចាំមើលខ្ញុំរោប្លង់ណាសារ៉េពុកម៉ែបងប្អូនយើងបានមកគ្រាប់មកបាទបើមិនចូល4កន្លះទេចូលមក6កន្លះតែម្ដងបាទបើសិនជា4កន្លះខ្ញុំមើលទៅថាល្អបាទយើងដាក់4កន្លះឲ្យពុកម៉ែបងប្អូនយើងលេងទៅបាទបើសិនជាម៉ោង6កន្លះមើលទៅថាល្អយើងចាំឲ្យម៉ោង6កន្លះវិញបាទយើងចាំមើលជាក់ស្ដែងបងប្អូនយើងបាទលេខមួយជាក់នេះខ្ញុំក៏ចាប់បានល្អៗដែរបាទវាមិនទៅណាឆ្ងាយទេបាទអញ្ចឹងបើសិនជាបងប្អូនយើងចាប់អារម្មណ៍ចង់បានលេខបាទតិចបាទចាក់ត្រូវបានលុយច្រើនបាទអាចធ្វើការឆាចូលក្នុង page បានបាទអញ្ចឹងយើងមានប៉ុណ្្នឹងឯងបងប្អូនយើងទាំងអស់គ្នាបាទតោះពុកម៉ែបងប្អូនយើងបាទ share វីដេអូម្នាក់មួយបាទចុច like ម្នាក់មួយផងបាទដាក់តម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនយើងហេងៗទៀតបាទតម្រុយយើងចូលសឹងរាល់ថ្ងៃបងប្អូនដែលគាត់តាមដានតម្រុយខ្ញុំសប្បាយលេងបាទសប្បាយលេងមែនតើបាទព្រោះឲ្យទៅបាទអាសាចូលបាទហើយចូលសលេខភាគរយខ្ពស់លេខល្អៗបាទពេលខ្លះចំ3លេខឯងស្រង់ត្រង់ភ្លឹងបាទអញ្ចឹងថ្ងៃនេះបាទសូមឲ្យហេងៗទៀតមកបាទអញ្ចឹងយើងមាន26បាទតោះបាទ29បាទតោះបាទមាន79បងប្អូនយើងបាទមាន36បាទមាន39បាទក្របចុងក្រោយបាទលេខនេះដូចប្លង់ទៀតហើយបងប្អូនយើងបាទតម្រុយបាទដូចប្លង់ទៀតហើយបាទគេរយខ្ពស់នេះឲ្យ26បាទ29បាទឲ្យប៉ុណ្្នឹងទៅបាទដូចប្លង់ទៀតហើយបាទដូចមានអារម្មណ៍តែហេងៗទៀតហើយបាទតម្រុយបាទ6 29គុណបាទមួយចឹងនេះបងប្អូនយើងក៏ share ឲ្យច្រើនបាទពេល share ច្រើនទៅបាទមានអារម្មណ៍ធ្វើតម្រុយដាក់លេខច្បាស់ៗជូនបងប្អូនយើងលេងបាទចាំបងប្អូនយើងបន្តជួយ share ឲ្យខ្ញុំបានទៀតបាទដាក់ឲ្យបានហេងៗទាំងអស់គ្នាបាទកុំភ្លេចយកលេខតាមឆាតទៅលេខទាំងអស់គ្នាណាបងប្អូនយើងបាទទី20បាទ4ហ្នឹងបាទអញ្ចឹងតម្រុយក៏រៀបចំរួចរាល់អស់ហើយបងប្អូនយើងបាទលេខពិសេសលេខភាគរយខ្ពស់អា3លេខបាទធ្វើលើកុំព្យូទ័រអញ្ចឹងបងប្អូនយើងស្រួលមើលមែនតើបាទដាក់ទៅបាទតែជាក់ភ្នែកម្ដងបាទអញ្ចឹងយើងមានតែប៉ុណ្្នឹងឯងបងប្អូនយើងបាទអញ្ចឹងពីខ្ញុំបានបាទគ្រូឆ្នោតចិត្តល្អបាទសូមជូនពរបងប្អូនយើងបាទសំណាងល្អបាទហេងៗទាំងអស់គ្នាបងប្អូនយើងបាទអញ្ចឹងចាំជួបគ្នាថ្ងៃស្អែកបន្តទៀតបងប្អូនយើងបាទបាយបាយបងប្អូនបាទជូនពរហេងៗម្ដងទៀតបាទ។